ធ្វើអញ្ចឹងអញ្ចឹងអីណាអ្នកណាមិនទៅអ្នកណាមិនចង់ទាត់អ្នកណាមិនចង់ជេរអាសុតាវិនជរាបសួរលពុកអ្នកម្ដាយលពូអ្នកមីងបងប្អូនកូនកូនជាទីស្រឡាញ់ថ្ងៃនេះណានាងខ្ញុំបេះននងបងប្អូនននងហ្នឹងណាគឺសឹងតែ100%ហើយកូនកូនរបស់អ្នកម្ដាយតែងតែមិនចូលចិត្តកូនកូនរបស់អ្នកម្ដាយតែងតែចូលចិត្តមីតោះតោះអ្នកម្ដាយ ធ្វើមុខម្ហូបមួយនេះធានាថាកូនកូននឹងហូបបានរួចហើយណាជួយសុខភាពកូនកូនទៀតតោះទស្សនាជាមួយនាងខ្ញុំណាតាមពិតទៅននងណាមានសារធាតុជួយរាងកាយខ្លាំងណាស់បងប្អូន ជាពិសេសណាត្រូវជាមួយនឹងក្រពះពោះវៀនតែម្ដងបងប្អូនក៏ប៉ុន្តែកូនកូនរបស់យើងណាភាគរយច្រើនអត់ចូលចិត្តដូចជាកូនណារបស់នាងខ្ញុំតែម្ដងអត់ហូបទេបងប្អូនចាគាត់ចូលចិត្តហូបមីនាងខ្ញុំណា ឲ្យគាត់ក្នុងមួយអាទិត្យឬក៏10ថ្ងៃឲ្យហូបមីម្ដងក៏ប៉ុន្តែមិនឲ្យហូបសុទ្ធទេបងប្អូនដល់តែមានបន្លែអានងហ្នឹងឯងបាននាងខ្ញុំឲ្យគាត់ហូបនាងស្រង់នាងខ្ញុំស្រស់ជាមួយអានងហ្នឹងបងប្អូនណាជំនាន់ហ្នឹងឥឡូវនេះគឺនាងខ្ញុំមិនមែនចិត្តអញ្ចឹងទេចិត្តអញ្ចឹងសម្រាប់ត្រឡប់ជាមួយហ្នឹងពងមាន់ក៏ដូចជាពងទាជាមួយប្រេងអូលីវឆ្ងាញ់បើសិនជាបងប្អូនធ្វើមីហិលបងប្អូនចិត្តសរសៃសរសៃដូចនេះបងប្អូននឹងតាក់ទាញកូនកូនរបស់បងប្អូនណាចង់ហូប មីនឹងតែម្ដងបងប្អូនចាចិត្តនេះបានតែត្រឡប់ជាមួយពងមាន់ពងទាទេចាហើយលាយជាមួយបង្គាឬក៏បង្កងបន្តិចបន្តួចមកនឹងធ្វើឲ្យកូនកូនរបស់យើងចង់ហើយកុំឲ្យសុសមីសុតបងប្អូនរីឯមីហិលហ្នឹងណាបងប្អូនអើយរំលាយខ្ទឹមឲ្យវាឈ្ងុយដាក់ខ្ទឹមអញ្ចឹងមកដើម្បីខ្ទឹមហ្នឹងណាជួយសុខភាពកូនយើងទៀតបងប្អូនយើងលើកទុកមួយអន្លើនៅសល់ពាក់កណ្ដាលយើងឆាជាមួយសាច់សាច់ហ្នឹងបងប្អូនប្រឡាក់ជាតិតាមការគួរទៅចំពោះនេះខ្ញុំប្រឡាក់ជាមួយទឹកប្រឡាក់សាច់រសជាតិមកពីប្រទេសសិង្ហបុរីដាក់ធំតិចទេបងប្អូនផ្អាប់វាកន្លះម៉ោងឆាជាមួយនឹងគឹមជីចំពោះទឹកស៊ុបបងប្អូនបើសិនជាបងប្អូនអត់មានទឹកស៊ុបនេះខ្ញុំបងប្អូនរងាស់សិនទៅណាបងប្អូនដាក់ជាមួយពោតដាក់ជាមួយប៉ែកគក់ដាក់ជាមួយឆ្អឹងបន្តិចមកចាតែបើសិនជាបងប្អូនអត់មានពេលរងាស់បងប្អូនអឺទឹកស៊ុបទឹកសហ្នឹងដាក់លាយជាតិជាងនឹងបន្តិចមកឬក៏អត់ដាក់ក៏បានដែរបងប្អូនអឺអត់អីទេយើងដាក់អំបិលមីហ្នឹងណាពីកញ្ចប់ពេញតែម្ដងចំពោះនាងខ្ញុំមានជាតិទឹកស៊ុបហើយចឹងហើយនាងខ្ញុំដាក់ត្រឹមតែមួយកញ្ចប់ថែមបន្តិចទេចារសជាតិនេះណាបងប្អូនឆ្ងាញ់ណាស់ជាតិជូរចេញពីគឹមជីតែម្ដងដោយសារតែគឹមជីរបស់នាងខ្ញុំមានរសជាតិឆ្ងាញ់ហើយយើងទុក4 5ថ្ងៃវាជូរខ្លាំងចឹងហើយនៅពេលដែលបងប្អូនយកធ្វើមីហិលជូនកូនកូនរបស់បងប្អូនណាតានីហ្មងពីព្រោះអីជាតិជូរហ្នឹងចេញបែបធម្មជាតិទេបងប្អូនចាមិនមែនប្រើទឹកខ្មេះអីទេចាចឹងហើយបងប្អូនអើយកូនកូនរបស់បងប្អូននឹងមានបន្លែធម្មជាតិដូចជាននងហ្នឹងណាហូបជាមួយតែម្ដងបើសិនជាបងប្អូនកូនកូនអត់ចូលចិត្តននងមែនទេណាយើងឆ្នៃជាបន្លែតឡាចឬក៏ស្លឹកបាសស្លឹកម្រុំអីជាដើមអញ្ចឹងណាចាដល់វគ្គចុងក្រោយហើយណាសាក់លបងបានជាក់ជាក់អញ្ចឹងណាពិតជាឆ្ងាញ់ហេងហេ